ថាតកុំធ្វើស្ងាត់ស្ងាត់បែបនេះមើលថាតបែរមុខម្នេះមើលដូរឈ្មោះផ្សេងទៅដាក់ណាត់ឈ្មោះណារ៉ាត់ក្តាស្អាយដាក់ឈ្មោះណារ៉ាត់ក្តាស្អាយ ត្រៀមត្រឹមជាកូនកសិករក្រក្រៃមិនគួរណាដៃខ្លីចង់តងស្រវាអបភ្នំ Hello Hello សួស្តីបងប្អូនបាទសួស្តីបាទថ្ងៃនេះដែរយើងធ្វើការ modeling នៅវាលស្រែកណ្ដាលថ្ងៃក្តៅអញ្ចឹងបងប្អូនហើយកណ្ដាលម៉ោង12ម៉ោង1ហ្នឹងបងប្អូនក្តៅចង់អាយះក្បាលបងប្អូនដើរចង់ហុយផ្សេងដែរហ្នឹងណាហើយឥឡូវនេះពួកខ្ញុំបានធ្វើការទៅដើមឈើម្ដើមនៅកណ្ដាលស្រូវបងប្អូនអកណ្ដាលស្រែឃើញថាមានផ្លូវអមានភ្លឺគេបងប្អូនមានភ្លឺដើរទំនងដែរបងប្អូនហើយមើលពីចង្ងាយស្អាតមែនទេដើមឈើដូចគេដូចកអញ្ចឹងបងប្អូនដូចខ្ញុំនិយាយក្នុងវីដេអូហ្នឹងបងប្អូនបើសិនតែយើងមានភេសជ្ជៈអីជាក់ជាក់កន្លះកេះមកកេះអីគឺផឹកលេងអាំងសាច់នៅក្រុមហ្នឹងអីគឺតិចចិត្តហ្មងបងប្អូនតែខ្ញុំទៅដល់ក្រុមដើមឈើចង់ផ្អើលដែរបងប្អូនឃើញអាខ្សែវាគេចង់បងប្អូនគេចង់នៅដើមឈើហ្នឹងចង់ផ្អើលដែរបងប្អូនស្មានតែខ្សែចង់កតែដោយសារតែខ្ញុំមើលសម្រាយរឿងខ្មោចរឿងអីច្រើនពេកទៅចង់ផ្អើលដែរណាបងប្អូនឃើញមានថងមានរឹងមានអីចង់ព្រឺរោមដែរស្អីគេជួយមើលគ្នាច្បាស់យ៉ាប់ចូលដល់តំបន់ស្អីមើលរឿងច្រើនពេកឯងចង់ខ្លាចប្រយ័ត្នដោយអារឿងសម្រាយដែលយើងតែងមើលស្អីព្រៃអាថ័ននេះគេណាអូសម្បុកអីនៅលើប៉ុណ្ណាហ្នឹងសម្បុកសัตว์ គូ1គីឡូគី1គីឡូ ជាមួយយើងដើរចង់បរិយតាមនេះរួចយើងធ្វើវីដេអូយើងធ្វើ content ធ្វើជាលក្ខណៈដែលចាប់គ្រឿងសមុទ្រតាមវាលស្រែអូក្រាគិតគឺដឹងថាល្បីស៊ីហ្នឹងឯងស្អីគេបងអូត្រីលប៉ិនប៉ុណ្ណាហ្នឹងខ្ញុំថាឃើញអត់អូធំធំមកលំពិតពិតក៏ដៃ ស្ដែងបង លីហើយលីហើយផែខូចហើយអើយរ៉ាត់គោយើងរ៉ាត់គោយើងអត់សប្បាយចិត្តទេបងប្អូនអើយផែកខូចអេតនេះគឺខូចចង់ទៅតាប់ឆាតគេទៅតាប់កែទៅតាប់ផែជៀបខ្វែងអស់ដូរឈ្មោះផ្សេងទៅដាក់ណាត់ឈ្មោះណារ៉ាត់ក្តាស្អាយដាក់ឈ្មោះណារ៉ាត់ក្តាស្អាយមានអត់ដាក់មានអត់ទេគេថាថតមិនថតលឿនទៅ ចឹងថាដែរថាថតវីដេអូស្រុកស្រែអើថតវីដេអូ ថតដាក់ជិះ នឹងថតដាក់ចម្រៀងអីចាំមិនថតដល់ខ្ញុំថតឲ្យមកចង់ថតកន្លែងណាចង់ថតកន្លែងណាប្រាប់ខ្ញុំមើលថាតកុំធ្វើស្ងាត់ស្ងាត់បែបនេះមើលថាតបែរមុខម្នេះមើលអូដល់កចេញចរិតមកគួរឲ្យខ្លាចចរិតចង់ដូចកតុលុកហ្នឹងកើតអត់កើតអត់ ថតវីដេអូនិយាយពីគេ និយាយពីថាត់ឯង អញចេះបាន។